រូបស្រីអូនខ្លួនខ្មែរសាក់ទីនំទេបាយបាយមកមកខកទេស្អីគេចាំពីស្អីបងបងហេប្រៃចរងមកពីជិនមកលើឈីគូសាអូប្រៃចរងមកពីជិនមកលើឈីគូសាអរគុណអ្នកទាំងអស់គ្នាជារានមែនទេដែលនៅតែចូលចិត្តផងរងមកអូខេសាជាអូខេยึดยึดคงดวงบ้างไงเนี่ย